Miss Grant Bonkman. Gromchut. Originally Lihal. Lihal. ជាប្រភេទអាហារសម្រាប់មួយប្រភេទដែលប្រជាជនខ្មែរពេញនិយមទទួលទានជាមួយបាយឬទទួលទានលេងពេលថ្ងៃត្រង់លីហាលសម្បូរមាននៅរដូវប្រាំងព្រោះថានៅរដូវប្រាំងគឺជារដូវដែលមានពន្លឺថ្ងៃបាក់ខ្លាំងស្រួលហាលលីព្រោះថាលីហាលគឺជាប្រភេទអាហារដែលត្រូវការពន្លឺថ្ងៃខ្លាំងលើសពីនេះទៅទៀតលីហាលមានច្រើនប្រភេទសម្រាប់អ្នកដែលចូលចិត្តដូចជាលីហាលប្រឡាក់អំបិលលីហាលប្រឡាក់ម្ទេសលីហាលប្រឡាក់អំបិលទុំលីហាលប្រឡាក់ម្រេចផាហែននិងមានប្រភេទជាច្រើនទៀតសម្រាប់អ្នកចូលចិត្តនិងតាមចំណង់ចំណូលចិត្តរបស់មនុស្សម្នាក់ម្នាក់អ្វីដែលពិសេសនោះនៅពេលដែលយើងទទួលទានលីហាលរួចហើយយើងអាចយកសម្ពោធលីយកទៅកែច្នៃធ្វើជាកំបោរសម្រាប់លោកយាយលោកតាទទួលទានជាមួយស្លាមលូឬក៏យកទៅប្រើប្រាស់នៅក្នុងកម្មវិធីសែនព្រេនសំខាន់ៗនៅក្នុងប្រពៃណីខ្មែរផងតែជាមួយគ្នានេះឈុតរាជិនីលីហាលបំខំបានលើកយកពណ៌ទឹកក្រូចលាយជាមួយពណ៌លឿងតំណាងឲ្យពន្លឺនៃព្រះអាទិត្យក្នុងខែប្រាំងបន្ថែមពីនេះក៏បានបញ្ចូលគ្នាក្នុងឈុតតែមួយមានដូចជាការំដួលមួកស្លឹកខ្លោនខ្សែក្រវ៉ាត់អប្សរាខ្សែកអាណានិគមបារាំងនិងកន្ទេលស្លឹកខ្លោននិងគ្រឿងប្រដាប់ជាច្រើនទៀតដើម្បីយកមកច្នៃជាឈុតមួយដ៏ប្រណិតនិងដើម្បីបង្ហាញនៅលើឆាក Miss Grand Cambodia ឆ្នាំ2024ដ៏អស្ចារ្យមួយនេះរចនាគំរូដោយ Mr. Konya ឧបត្ថម្ភដោយនៅនីលីហាលតំពុំចាមសហការនិងតំឡានឈុតដោយមិត្តសមាការខ្មែរអ៊ីស្វាក់គ្មានអីត្រូវនិយាយបងប្អូនអរគ្នាបើរូននឹកអីមិនឃើញទេពេលដែលខ្ញុំនឹកដល់ខេត្តកំពង់ចាមហើយខ្ញុំមិនឃើញដល់ចាការកៅស៊ូដើមកៅស៊ូរាប់ម៉ឺនរាប់សែនដើមជ័រកៅស៊ូដែលយើងនាំចេញរាល់ឆ្នាំខ្ញុំមិនឯកំពុងចាមតែយ៉ាងហោចណាស់ខ្ញុំក៏ដឹងថាកំពុងចាមមានដើមកស៊ូដើមកស៊ូតំណាងឲ្យខេត្តកំពុងចាមហើយមកយល់លះហាលមកធ្វើតំណាងឲ្យខេត្តកំពុងចាមហើយឲ្យបបកញ្ញាខ្មែរអើយរញលះហាលតែប្រហែលជាគេនឹកឃើញដើមកស៊ូដែរតែដើមកស៊ូវាធ្ងន់ពេកអញ្ចឹងណាឲ្យបបកញ្ញាលីដើមកស៊ូដើរជុំវិញហ្នឹងក៏ប្រហែលកើតដែរវាធ្ងន់ពេកមែនចឹងលះហាលហើយដាក់ភ្លួលះហាលនៅមុខនឹងហ្មងអឺអស់ចាមមែនតើនឹងនិយាយថាម៉េចបងប្អូនអូខេអត់នឹងនិយាយថាម៉េចបងមែនតើអូខេពងចាមទ្រាំទៅបបកញ្ញាលះហាលហើយ